ទីមេត្រីដែលឡែកយន្តហោះគ្មានមនុស្សបើករបស់អាមេរិកត្រូវបានបាញ់ទម្លាក់នៅជិតប្រទេសយេម៉ែនដោយក្រុមឧទាមហ៊ូធីដែលគ្រប់គ្រងដោយអ៊ីរ៉ង់ មន្ត្រីការពារជាតិម្នាក់បានប្រាប់CNN ថាយន្តហោះគ្មានមនុស្សបើកយោធាអាមេរិកមួយគ្រឿងត្រូវបានបាញ់ទម្លាក់នៅឆ្នេរសមុទ្រនៃប្រទេសយេម៉ែនដោយកងកម្លាំងហ៊ូធីមន្ត្រីរូបនេះបាននិយាយថាយន្តហោះគ្មានមនុស្សបើក ខ្ជូនណាញវិភើកំពុងប្រតិបត្តិការនៅក្នុងដែនអាកាសអន្តរជាតិនិងនៅលើដែនទឹកអន្តរជាតិនៅពេលដែលវាត្រូវបាញ់ទម្លាក់ខាងមន្ត្រីបាននិយាយទៀតថាទីបញ្ជាការកណ្ដាលអាមេរិកកំពុងស៊ើបអង្កេតលើឧបតហេតុមួយនេះហើយការបាញ់ទម្លាក់របស់ក្រុមសកម្មប្រយុទ្ធហ៊ូធីគ្រប់គ្រងដោយអ៊ីរ៉ង់បានចេញមុខទទួលខុសត្រូវកាលពីដើមខែពុធគឺច្រើនសប្តាហ៍បន្ទាប់ពីនាវាចម្បាំងរបស់កងទ័ពជើងទឹកអាមេរិក USS Khani បានស្ទាក់ចាប់កម្មជ្រួចនឹងយន្តហោះគ្មានមនុស្សបើកជាច្រើនដែលបាញ់ដោយក្រុមហ៊ូធីក្រុមគ្រប់គ្រងដោយអ៊ីរ៉ង់បានបង្កើនការវាយប្រហាររបស់ពួកគេនៅលើកងកម្លាំងនិងទ្រព្យសម្បត្តិរបស់សហរដ្ឋអាមេរិកនៅមជ្ឈមបូព៌ាក្នុងប៉ុន្មានសប្តាហ៍ថ្មីៗនេះបន្ទាប់ពីការវាយប្រហាររបស់ក្រុមហាម៉ាស់លើអ៊ីស្រាអែល